យ៉ាន35ឬក៏យ៉ានដោយដែលបណ្ដាជនខ្មែរទូទៅបានស្គាល់គឺជាឆ្នាំពញាកំណាប់ជំនាន់ទី3ក៏ប៉ុន្តែនៅក្នុងពេលថ្មីនេះនៅប្រទេសបារាំងរឿងអាស្រូវតាក់ទងនឹងថ្នាំយ៉ានបាននឹងកំពុងតែរីករាលដាលយ៉ាងខ្លាំងរហូតដល់មានសេចក្តីសម្រេចចិត្តពីក្រសួងសុខាភិបាលប្រកាសព្យួរការធ្វើចរាចរណ៍ចាប់ពីចុងខែមិនិនាឆ្នាំ2013ទៅថ្នាំពញាកំណើតយ៉ាន35មានដាក់លក់និងធ្វើចរាចរណ៍យ៉ាងទូលំទូលាយនៅក្នុងប្រទេសកម្ពុជាដោយក្រុមហ៊ុនបារាំងដែលបានគោរពយ៉ាងត្រឹមត្រូវច្បាប់សុវត្ថិភាពសុខភាពសាធារណៈនៅក្នុងកញ្ចប់ថ្នាំនីមួយៗសុទ្ធតែមានសរសេរជាអក្សរខ្មែរបញ្ជាក់អំពីផលរំខានរបស់ថ្នាំយ៉ាងលម្អិតក៏ប៉ុន្តែដើម្បីជាជំនួយដល់ការប្រុងប្រយ័ត្នឲ្យបានកាន់តែខ្លាំងទៀតនោះអ្នកស្រីឱសថការីខុនវ៉ារីសូមជម្រាបជូនបន្ថែមអំពីផលល្អនិងផលប៉ះពាល់នៃថ្នាំយ៉ាន35នេះដូចតទៅជម្រាបសួរអ្នកស្រីឱសថការីចាជម្រាបសួរចានៅថ្ងៃនេះយើងខ្ញុំសូមអរគុណដែលអ្នកស្រីយល់ព្រមឲ្យវិទ្យុបារាំងអន្តរជាតិទៅធ្វើបទសម្ភាសន៍ដើម្បីឲ្យបានស្គាល់អំពីថ្នាំមួយចំនួនពីព្រោះយើងឃើញថាមួយរយៈពេលចុងក្រោយនេះរឿងអាស្រូវតាក់ទងនឹងថ្នាំពេទ្យមានកើតឡើងជាបន្តបន្ទាប់រហូតដល់ដំណាក់កាលមានច្បាប់ហាមឃាត់ឬក៏ព្យួរមិនឲ្យធ្វើចរាចរណ៍ថ្នាំមួយចំនួនហើយបញ្ជីថ្នាំនោះកាន់តែវែងទៅឧទាហរណ៍ជាក់ស្ដែងគឺមានតាំងពីថ្នាំឌីអង់តាវីកមេឌីយ៉ាតូឥឡូវនេះមកដល់ថ្នាំយ៉ាន35ទៀតនិយាយអញ្ចឹងតើយ៉ាន35នេះគឺជាថ្នាំអ្វីដែរទៅចាយ៉ាន35ជាថ្នាំសម្រាប់ព្យាបាលការកើតមុននៅពេលដែលគេរកឃើញដំបូងនៅឆ្នាំ1987ថ្នាំនេះមានរូបមន្តគីមីផ្សំឡើងដោយជាតិស៊ីផូតេរ៉ុន2មីលីក្រាមមានជាមួយជាតិអេធីនីលអេស្ត្រាឌីល35មីក្រូក្រាមដូច្នេះហើយបានជាគេហៅវាថាយ៉ាន35ចាប៉ុន្តែក្រោយមកត្រូវបានយកមកប្រើជាថ្នាំពន្យាកំណើតនិងត្រូវបានចាត់ទុកជាថ្នាំពន្យាកំណើតចំនួនទី3ផងចាថ្នាំយ៉ាន35ត្រូវបានដាក់ឲ្យធ្វើចរាចរណ៍នៅលើទីផ្សារនៅក្នុងប្រទេសបារាំងក៏ដូចជាបណ្ដាប្រទេសផ្សេងទៀតអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយហេតុអ្វីបានជាទើបតែនៅពេលនេះក្រសួងសុខាភិបាលបារាំងបានប្រកាសព្យួរការប្រើប្រាស់ហាមមិនឲ្យគ្រូពេទ្យចេញបញ្ជាក់បញ្ជាដល់ស្ត្រីដែលចង់ប្រើប្រាស់ថ្នាំនេះសម្រាប់ពន្យាកំណើតដូចនេះទៅវិញចាក្រសួងសុខាភិបាលបារាំងបានប្រកាសព្យួរការប្រើប្រាស់ថ្នាំយ៉ាន35នេះចាប់ពីចុងខែមីនានេះទៅក្រោយពីមានពាក្យបណ្ដឹងជាច្រើនពីអ្នកប្រើប្រាស់ដែលមានគ្រោះថ្នាក់លោកស្រី Marisol Touraine រដ្ឋមន្ត្រីក្រសួងសុខាភិបាលបារាំងបានប្រកាសថាសូមកុំឲ្យអ្នកប្រើថ្នាំនេះមានការផិតភ័យខ្លាំងពេកហើយនឹងកុំឲ្យឈប់ភ្លាមដែរព្រោះលោកស្រីកំពុងតែសួរបញ្ជាក់ទៅខាងអឺរ៉ុប Agence Européenne de Médicaments ឲ្យធ្វើការអង្កេតពិនិត្យឲ្យបានល្អិតល្អន់ចំពោះការបង្កគ្រោះថ្នាក់របស់ថ្នាំយ៉ាន35ព្រមទាំងថ្នាំពជាកំណើតចំនួនទី3និងចំនួនទី4ដទៃទៀតផងដែរចា៎លោកស្រីសូមឲ្យស្ត្រីដែលកំពុងប្រើថ្នាំយ៉ាន35នេះសួរទៅលោកគ្រូពេទ្យដើម្បីឲ្យបដូរថ្នាំដែលអាចធ្វើបានចា៎ចុះតើអ្វីខ្លះទៅគឺជាគ្រោះថ្នាក់ឬក៏ជាផលប៉ះពាល់ដែលបណ្ដាលមកពីការប្រើប្រាស់ថ្នាំយ៉ាន35នេះហើយនៅក្នុងគ្រោះថ្នាក់នោះវាមានកម្រិតប៉ុណ្ណាដែរថ្នាំយ៉ាន35ក៏ដូចជាថ្នាំពន្យាកំណើតដទៃទៀតដែរសុទ្ធតែមានផលល្អនិងផលរំខានទាំងអស់ក្នុងកញ្ចប់ថ្នាំនីមួយៗដែលយើងពិនិត្យមើលកំណត់បញ្ជាឲ្យហ្មត់ចត់សុទ្ធតែបញ្ជាក់ពីផលប៉ះពាល់ដូចជាធ្វើឲ្យឈឺក្បាលធ្វើឲ្យព្រួយចិត្តធ្វើឲ្យមានការក្អួតចង្អោរធ្វើឲ្យធ្ងន់ជើងឈឺសដន់ឈឺពោះពេលធ្លាក់រដូវបាត់រដូវអាចឲ្យកើតបំពោះហ្វីប្រូមធ្វើឲ្យលើសឈាម hypertension artérielle កើតមុនកាន់តែខ្លាំងកើតរមាស់ allergy ជាពិសេសគ្រោះថ្នាក់ធំបំផុតគឺការស្ទះសរសៃឈាមដោយការកកដុំឈាមតូចៗ thrombose នៅក្នុងសរសៃវ៉ែនបើវាប៉ះពាល់ដល់ជើងគេហៅថា phlebitis បើវាប៉ះពាល់ដល់សរសៃឈាមក្នុងសួតគេហៅថា embolie pulmonaire ដែលជាករណីធ្ងន់ធ្ងរបំផុតអាចធ្វើឲ្យមនុស្សពិការឬបាត់បង់ជីវិតថែមទៀតផងគ្រោះថ្នាក់ទាំងអស់នេះអាចកើនឡើងខ្លាំងពេលមនុស្សចូលវ័យចំណាស់មនុស្សធាត់មនុស្សលើសឈាមនិងមនុស្សមានរោគខ្លាញ់នៅក្នុងឈាមអ្នកជក់បារីអាចប្រទះគ្រោះថ្នាក់ច្រើនជាងអ្នកមិនជក់បារីហើយបើយើងមានឪពុកម្ដាយឬក៏មានមីងយើងដែលធ្លាប់កើតជំងឺនេះយើងក៏ត្រូវតែប្រយ័ត្នកាន់តែខ្លាំងឡើងចាក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះក្រុមអ្នកឯកទេសបានសម្ដែងការប្រឆាំងនឹងសេចក្តីសម្រេចចិត្តរបស់រដ្ឋាភិបាលបារាំងយ៉ាងខ្លាំងតើពួកគេសំអាងលើហេតុផលអ្វីទើបហ៊ានប្រកាសទាមទារប្រឆាំងយ៉ាងដូចនេះចា
ចាស់26ឆ្នាំហើយដែលអាជ្ញាធរសុខភាពជាន់ខ្ពស់បារាំងបានចេញអនុញ្ញាតឲ្យប្រើយ៉ាន35ហើយមិនត្រឹមតែនៅស្រុកបារាំងទេយ៉ាន35មានចេញឲ្យប្រើនៅប្រទេសជាច្រើនទៀតហើយនៅស្រុកយើងក៏គេនិយមប្រើដែរចា៎ក្នុងរយៈ26ឆ្នាំនៃការប្រើប្រាស់នេះគ្រោះថ្នាក់មានកម្រិតតិចតួចខ្លាំងណាស់គឺក្នុងចំណោមស្ត្រី 10000 នាក់តែប្រើថ្នាំយ៉ាន35នេះមាន4នាក់ជួបប្រទះនៅគ្រោះថ្នាក់កើតជំងឺថុំដូសសូមបញ្ជាក់ថាពេលស្ត្រីមានផ្ទៃពោះក៏អាចបង្កឲ្យមានគ្រោះដុំកកឈាមក្នុងសរសៃវ៉ែនដែរក្នុងអត្រាកំណត់មានដល់ទៅ8%រោងចក្រឱសថ Bayer ដែលផលិតថ្នាំយ៉ាន35បានអះអាងថាគេបានបញ្ជាក់តាមកំណត់បញ្ជាឲ្យដឹងសពគ្រប់អស់ហើយដោយផលល្អនិងផលរំខានរបស់ថ្នាំនេះហើយការដកយ៉ាន35ពីចរាចរណ៍ឬទីផ្សារមិនអាចដោះស្រាយបញ្ហានៃជំងឺដែលបណ្ដាលពីការកកឈាមក្នុងសរសៃឈាមទេខ្ញុំសូមជម្រាបថាថ្នាំទាំងអស់សុទ្ធតែមានផលល្អនិងផលរំខានដើម្បីបានដាក់លក់ក្នុងទីផ្សារបានលុះត្រាតែផលល្អមានច្រើនជាងផលរំខានផលល្អនៃថ្នាំពន្យាកំណើតគឺឲ្យស្ត្រីមានសេរីភាពអាចរើសកំណើតកូនតាមពេលនិងតាមបំណងសមស្របតាមកលៈទេសៈជីវភាពរស់នៅនិងកិច្ចការងារជាពិសេសយ៉ាង35ជាថ្នាំពន្យាកំណើតហើយឲ្យស្ត្រីមានសាច់មុខល្អផូរផង់គួរជាទីពេញចិត្តទៀតផងប៉ុន្តែផលវាក៏មានច្រើនដែរដូចខ្ញុំបាននិយាយរៀបរាប់ពីខាងលើដូច្នេះបើយើងញ៉ាំថ្នាំពន្យាកំណើតជាទូទៅយើងត្រូវយកឈាមទៅពិនិត្យធ្វើ check up មួយឆ្នាំម្ដងដើម្បីប្រយ័ត្នជៀសវាងគ្រោះថ្នាក់បើមានការអ្វីមិនល្អត្រូវឈប់ញ៉ាំភ្លាមឬក៏ត្រូវប្ដូរថ្នាំភ្លាមៗតាមបញ្ជាគ្រូពេទ្យថ្នាំពន្យាកំណើតចំនួនទី2មានដូចជា Minidril, Adepal, Trinordiol, Cederil, Lilu, Deli ថ្នាំពន្យាកំណើតចំនួនទី3មានដូចជា Mercilon, Barnoline, Melodia, Milian ថ្នាំពន្យាកំណើតចំនួនទី4មានដូចជា Jasmine, Jasminel, Yas, Clara អរគុណអ្នកស្រីសូមបញ្ជាក់ថាអ្នកស្រីខុនប៉ារីគឺជាឱសថការីនៅតុកស៊ីនាជាទីក្រុងប៉ារីនិងជាប្រធានកិត្តិយសសមាគមមិត្តឱសថការីខ្មែរនៅប្រទេសបារាំង